បងប្អូនស្វាមិញយើងបានសន្យាជាមួយបងប្អូនថាគូបដិបដិហាត់នេះសុភាហត់ពីតែអាឈាមណាឥឡូវចាប់ដើមសន្ទឺគ្នាឥឡូវដល់ថ្ងៃណាត់ឯទៅការប្រកួតហើយហើយជាមួយយើងចង់ថាគូបដិបដិជាមួយពីអ្នកនេះគាត់ទៅពីអ្នកនេះតើអ្នកណាដែលឈ្នះថាជាគុណថាគ្នាអត់មានតែតមមួយអញ្ចឹងសម្លឹកយកម៉ែបងតាមរយបាទតួណាបាទទីនេះម៉ាទឹកមួយប្រកួតតាមទឹក3នាទីបងជាមួយបាញ់តែទឹកឯងអ្នកណាមកបាញ់ទឹក3នាទីបងតាមរយតែ100 80%ខ្លួនតែមួយបងអូនតែអ្នកនាងអស់គ្នាហាហាបាយក្រួយហាបាយជិះបាយតាលាតែជឿបតែណាបតែណាបងតែណាបាយតបតែណាបាយមេពេញមកហើយគាត់ចង់ស្នេហាផ្សេងដល់យើងក្រឡេកមើលចាស់ចាស់គាត់ចាស់ហើយគាត់នៅតែអាចស្រឡាញ់បាច់ខ្លួនហើយគាត់មិនប្រកួតបានទេគឺចង់បង្ហាញឲ្យមេឃើញថាគាត់ក៏មានឆន្ទៈនៃការស្រឡាញ់ស្មៅអញ្ចឹងបងប្អូនដែលស្រឡាញ់ផ្សេងដល់សូមដាក់បេះដូងដាក់ចិត្តហាត់ដើម្បីគុណផ្សេងរបស់នេះបាទសូមអរគុណ